បើយើងទៅមើលពីការឆ្លងរាលដាល COVID-19 នៅក្នុងសហគមន៍ក្នុងខេត្តឧត្តរមានជ័យវិញម្ដងស្ថានភាពនៃការឆ្លង COVID-19 នៅក្នុងសហគមន៍ក្នុងខេត្តមួយនេះហាក់មានការហក់ឡើងក៏ប៉ុន្តែបើយើងផ្ដោតទៅលើករណីនាំចូលឬក៏ពាក់ព័ន្ធទៅនឹងពលករដែលវិលត្រឡប់មកពីប្រទេសថៃមានការធ្លាក់ចុះជាបន្តបន្ទាប់មន្ត្រីសុខាភិបាលនៃខេត្តឧត្តរមានជ័យបានឲ្យដឹងថា2ថ្ងៃនៅក្នុងដើមខែកញ្ញានេះការឆ្លងរាលដាល COVID-19 នៅក្នុងសហគមន៍នៃខេត្តនេះហក់ឡើងបន្តិចហើយគណៈដែលការរកឃើញវិជ្ជមានទៅលើពលករដែលវិលត្រឡប់មកពីប្រទេសថៃបន្តធ្លាក់ចុះលោកវិជ្ជបណ្ឌិតឃ្លោកហួតប្រធានមន្ទីរសុខាភិបាលខេត្តឧត្តរមានជ័យបានបញ្ជាក់ថាបច្ចុប្បន្នយើងមានពលករឆ្លងដែនដែលវិលត្រឡប់មកពីប្រទេសថៃនៅមានជាបន្តបន្ទាប់ក៏ប៉ុន្តែការរកឃើញវិជ្ជមាន COVID-19 មិនច្រើនដូចពីមុនទេគឺនៅក្នុងរង្វង់តែជាង20នាក់នៅក្នុងចំណោមពលករជាង300នាក់កាលពីថ្ងៃម្សិលមិញតែការឆ្លងក្នុងសហគមន៍បង្កើតនៅក្តីព្រួយបារម្ភដែលរយៈពេល2ថ្ងៃនៃដើមខែកញ្ញានេះបានហក់ឡើងវិញរហូតដល់ជិត100ករណីនៅក្នុងមួយថ្ងៃមួយថ្ងៃលោកបានបញ្ជាក់ថាការរកឃើញវិជ្ជមាននៅក្នុងចំណោមពលករមកពីថៃគឺអាចគ្រប់គ្រងបានក៏ប៉ុន្តែស្ថានភាពឆ្លងក្នុងសហគមន៍គឺពិបាកនៅក្នុងការគ្រប់គ្រងសេចក្តីប្រកាសព័ត៌មានរបស់រដ្ឋបាលខេត្តឧត្តរមានជ័យបានដែលដឹងថាកាលពីម្សិលមិញមានពលករខ្មែរវិលត្រឡប់មកពីប្រទេសថៃតាមច្រកអូស្មាច់ចំនួន339នាក់រកឃើញវិជ្ជមាន22នាក់តែករណីឆ្លងក្នុងសហគមន៍រកឃើញដល់ទៅ80នាក់ជាសះស្បើយ78នាក់មកដល់ពេលនេះអ្នកឆ្លងកូវីដ -19 នៅក្នុងខេត្តឧត្តរមានជ័យកើនឡើងដល់ចំនួន 6,819 ករណីករណីនាំចូលគឺមាន 5,599 នាក់ក្រៅពីនេះគឺមានករណីឆ្លងក្នុងសហគមន៍ 1,220 នាក់ជាសះស្បើយ 3,295 នាក់និងមានករណីស្លាប់ចំនួន12នាក់នៅទូទាំងខេត្តទន្ទឹមនឹងការរកឃើញឆ្លងក្នុងសហគមន៍រយៈពេល2ថ្ងៃមានការកើនឡើងនេះអាជ្ញាធរនៃខេត្តឧត្តរមានជ័យបានសម្រេចអនុវត្តនៅការបន្តបិទគប់តំបន់ដែលមានហានិភ័យប្រឈមខ្ពស់រយៈពេល1សប្តាហ៍បន្តទៀតចាប់ពីថ្ងៃទី2ដល់ថ្ងៃទី8ខែកញ្ញាឆ្នាំ2021